អ្នកមាមិរតនតយ៉ាងខ្ញុំព្រះករុណាសូមបងអោនកាយវាចាចិត្តថ្វាយបង្គំនឹករលឹកចំពោះប្រជុំ3នៃបរតនត្រ័យគឺព្រះពុទ្ធមួយព្រះធម៌មួយព្រះសង្ឃមួយដែលជាកែវដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់បំផុតនិងរកកែវអ្វីដ៏ទីណាក្នុងលោកនេះយកមកប្រៀបផ្ទឹមឲ្យត្រឹមស្មើពុំបានឡើយដោយត្បូងសិរសាដោយសេចក្តីគោរពលំដាប់បន្ទាប់អំពីបទនមស្ការនៅប្រជុំ3នៃបរតនត្រ័យដោយបទសង្ខេបខ្លីមកអាត្មាភាពសូមចម្រើនពរញោមញាតពុទ្ធបរិស័ទឧបាសកឧបាសិកាទាយុទាយិកាពុទ្ធមាមកជនទាំងឡាយគ្រប់រូបដែលមានឧបាសកហួតពោហៀងឧបាសិកាទេច័ន្ទយងពោសាមីភរិយាទាំងពីររូបនេះបានស្ថិតនៅឯប្រទេសបារាំងពោដោយបានអញ្ជើញទៅរស់នៅក្នុងប្រទេសបារាំងនោះក៏តាំងពីឆ្នាំក៏ដូចជាមួយពាន់1000ប្រមាណនេះទៅស្រុកបារាំងអាត្មាបាន កណា75 បើមក75 1000បើ975អញ្ចឹងណាក៏បានអញ្ជើញទៅរស់នៅប្រទេសបារាំងហ្នឹងក៏ទាំងគ្រួសារបងប្អូនមេដាបិតាអីទាំងអស់ក៏ដែលបានភៀសខ្លួនចេញពីរបបខ្មែរក្រហមហ្នឹងទៅរស់នៅមកទល់នឹងបច្ចុប្បន្ននេះក្នុងពេលឥឡូវនេះក៏ឧបាសកអាហួតពោហេអង្ហើយនឹងឧបាសិកាទេច័ន្ទយងនេះក៏បានធ្វើដំណើរពីប្រទេសបារាំងមកកាន់ប្រទេសកម្ពុជានេះដោយមានករណីយកិច្ចសំខាន់បំផុតសម្រាប់ឧបាសកនិងឧបាសិកាទាំងពីររូបនឹងដែលបាននាំនៅអធិធាតុរបស់បាសិកាសានឡនអូដែលជាមេដាដែលលោកបានធ្វើមរណកាលក៏នៅឯប្រទេសបារាំងនឹងតាំងពីថ្ងៃទី18ពោខែកញ្ញាក៏ត្រូវនឹងថ្ងៃសុក្រ6កើតខែភទ្របទឆ្នាំមមេសប្បដស័កពុទ្ធសករាជ2559ត្រូវនឹងគ្រិស្តសករាជ2015នឹងជាថ្ងៃដែលឧបាសិកាសានឡនបានទទួលមរណកាលឧបាសិកាសានឡនបានទទួលមរណកាលទៅក៏ឧបាសកហួតពោហៀងឧបាសិកាទេច័ន្ទយងដែលជាបុត្របង្កើតនិងប្រសាព្រមទាំងកូនចៅញាតិមិត្តទាំងអស់នៅឯប្រទេសបារាំងនោះបានរៀបចំលើកសពសង្សកាអូធ្វើជាបនកិច្ចទៅតាមទំនៀមទម្លាប់ប្រពៃណីនៃពុទ្ធសាសនាពោបានចាប់សពគ្រប់នៅឯប្រទេសបារាំងហ្នឹងមួយលើកហើយមួយវគ្គហើយជាវគ្គទី1នោះបើឥឡូវនេះជាវគ្គទី2ពោដែលឧបាសកនិងឧបាសិកាជាកូនបង្កើតនិងកូនប្រសាទាំងពីរនេះនាំដង្ហែអធិធាតុពីប្រទេសបារាំងពោមកកាន់ប្រទេសកម្ពុជាយើងដើម្បីនឹងធ្វើពិធីបញ្ចុះអធិធាតុនៅក្នុងចេតិយពោតាំងពីជីតាមកដែលបានសាងចេតិយនៅក្នុងវត្តរាជបូរនេះពោទៅតាមទំនៀមទម្លាប់ប្រពៃណីរបស់ពុទ្ធសាសនិកជនយើងនៅក្នុងប្រទេសកម្ពុជាញោមញាតពុទ្ធបរិស័ទពោទាំងឡាយគ្រប់រូបទាំងអស់ បានជ្រាបហើយថាទីបញ្ចប់នៃសង្ខារទាំងពីរគឺសង្ខារដែលមានវិញ្ញាណក្តីឥតវិញ្ញាណក្តីដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គបានសម្ដែងហើយសង្ខារដែលមានវិញ្ញាណហ្នឹងគឺបានន័យថាមនុស្សសត្វដេរិឆានគោក្របីសត្វទឹកសត្វគោអីទាំងអស់ព្រោះនេះជាសង្ខារដែលមានវិញ្ញាណសង្ខារដែលមិនមានវិញ្ញាណគឺបានដល់គឺរុក្ខជាតិព្រៃព្រឹក្សាលដាស្មៅវើទាំងអស់ភ្នំថ្មអីទាំងអស់នេះជាធម្មជាតិសង្ខារដែលមិនមានវិញ្ញាណទេសង្ខារមានវិញ្ញាណនិងសង្ខារឥតវិញ្ញាណទាំងពីរនេះព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងព្រះអង្គទ្រង់បានសម្ដែងប្រាប់ដល់បរិស័ទទូទៅដូចជាមនុស្សទូទៅក្នុងសកលលោកនឹងឲ្យបានដឹងជ្រាបគ្រប់គ្នាទាំងអស់ថាសង្ខារមានវិញ្ញាណក្តីអត់វិញ្ញាណក្តីតែមានកិរិយាកើតឡើងតែងតែវិនាសរលត់បាត់បង់ទៅវិញជាធម្មតាអត់មានសង្ខារណាមួយដែលមានស្ថិរភាពស្ថិតស្ថេរនៅជាអមតៈនឹងមិនមានទេពីម្យ៉ាងទៀតព្រះអង្គទ្រង់បានសម្ដែងបញ្ជាក់ថាសត្វលោកទាំងអស់នេះក៏មានជាតិជាដើមទី1កាលណាមានជាតិគឺការកើតនឹងហើយត្រូវមានការចាស់ចាការជារាចាស់ជារាហើយនឹងជាធិនិងមរណៈនឹងមានបន្តបន្តគ្នាក៏ដូចញោមញាតពុទ្ធបរិស័ទជ្រាបហើយថាឧបាសិកាសានឡនគិតបានទទួលក៏នៅសេចក្តីទុក្ខនឹងគ្រប់គ្រាន់អស់ហើយគឺកើតចាស់ឈឺស្លាប់មិនទទួលគ្រប់អស់ហើយជាតិទុក្ខជារាទុក្ខជាធុធិទុក្ខនិងមរណៈទុក្ខសម្រាប់យើងគ្រប់គ្នាទាំងអស់ដែលកំពុងតែមានជីវិតរស់នៅនឹងដែលជាកូនជាចៅជាញាតិជាមិត្តជាមនុស្សលោកទាំងអស់របស់មេដាបិតាជាដូនជាតាយើងនេះក៏មិនខុសគ្នាព្រោះគឺមានកន្លងមានដំណើរទៅកាន់ផ្លូវមួយដូចគ្នាទាំងអស់ដូចយើងដែលកំពុងតែអង្គុយស្ដាប់ធម៌ទេសនានេះយើងទាំងអស់គ្នាហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាជាមិត្តរួមជាតិរួមសាសរួមទុក្ខអង្គសម្ដែងចឹងយើងជាមិត្តរួមជាតិគឺយើងជាមនុស្សដូចគ្នាហើយក៏ជាខ្មែរដូចគ្នាទៀតរួមសាសគឺយើងគោរពបូជាព្រះពុទ្ធសាសនាក៏ដូចគ្នាទៀតរួមទុក្ខគឺយើងកើតចាស់ឈឺស្លាប់ដូចគ្នាមិនដំណើរតែមួយហ្នឹងកើតរួចហើយចាស់កំពុងតែចាស់ហេយើងថ្ងៃនេះមិនយើងម្សិលមិញមិនយើងយប់មិញទេយើងថ្ងៃនេះផ្សេងព្រោះថ្ងៃនេះចាស់ជាងម្សិលមិញតិចហើយដល់យើងស្អែកក៏មិនយើងថ្ងៃនេះដែរការចាស់ហ្នឹងគឺមានការប្រែប្រួលទៅរៀងរាល់នាទីវិនាទីរាល់ម៉ោងអញ្ចឹងការប្រែប្រួលហ្នឹងចាស់យើងកំពុងតែចាស់ឈឺយើងក៏កំពុងតែឈឺដែរប៉ុន្តែកម្លាំងរាងកាយរបស់យើងនៅក្មេងហើយជំងឺចូលមកបៀតបៀនម្ដងម្កាលដោយសារមានថ្នាំវិជ្ជបណ្ឌិតព្យាបាលជំងឺនោះក៏បានធូរថយស្រាលទៅវិញតែដល់វេលាណាព្រោះដល់មានជំងឺហ្នឹងគឺមកសង្កត់យើងមកគ្របយើងដែលយើងមិនអាចព្យាបាលបានហ្នឹងជំងឺហ្នឹងហើយជាជំងឺចុងក្រោយបំផុត ដែលនឹងអាចផ្ដាច់ផ្ដិលអាយុជីវិតរបស់បញ្យើងនឹងបានន័យថាយើងឈឺគឺវាមានអាចជាប្រកដីតែឈឺរួចស្លាប់ឥឡូវយើងនៅតែមួយទៀតទេគ្រប់គ្នាទាំងអស់នេះណាកើតចាស់ឈឺយើងបានទទួលគ្រប់គ្រាន់ហើយនៅតែសេចក្តីស្លាប់មួយទៀតគឺនឹងត្រូវមានគ្រប់គ្នាទាំងអស់ព្រោះសេចក្តីស្លាប់នឹងវាអត់ប្រកបព្រោះវាមិនច្បាស់លាស់គ្មានអ្នកណាមួយដែលអាចកំណត់ដឹងបានថាខ្លួនអាត្មាអញនេះនឹងត្រូវស្លាប់នៅពេលណាថ្ងៃណាខែណាឆ្នាំណាម៉ោងណាអត់មានកំណត់ដឹងបានទេចំណឹងឯដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្វីទាំងអស់នៅលើលោកនេះវាអត់ទៀងទេគ្មានអ្នកណាមួយកំណត់បានទេបាទសេចប៉ុន្តែសេចក្តីស្លាប់នេះគឺថាទៀងពិតទៅនឹងស្លាប់អត់ដូចញោមញាតិពុទ្ធបរិស័ទទាំងឡាយបានឃើញស្រេចហើយគ្រប់តែគ្នាមិនមែនញោមញាតិណាមួយដែលមិនដឹងទេអត់មានរឿងអីអាកំបាំងទេប៉ុន្តែនៅប្លែកគ្នាថាយើងបានកំណត់យើងបានភាវនាអំពីការកើតចាស់ឈឺស្លាប់នឹងហើយឬនៅព្រោះតាមពិតជាទូទៅយើងអត់បានយកមកភាវនាសម្គាល់នៅក្នុងចិត្តរបស់បញ្យើងទេគ្រាន់តែឃើញការកើតចាស់ឈឺស្លាប់ក៏ឃើញទៅវាជារឿងធម្មតាតែព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់ឲ្យបរិស័ទមនុស្សទាំងអស់ឲ្យគិតពិចារណាពីការកើតការចាស់ការឈឺការស្លាប់នឹងក៏ជាទុក្ខរួមទាំងអស់គ្នាហ្នឹងម្ល៉េះយើងត្រូវពិចារណាឲ្យឃើញឲ្យដឹងឲ្យយល់ដោយបញ្ញារបស់យើងគ្រប់គ្នាពោបានយើងទាំងអស់គ្នាមានសេចក្តីនោះសង្វេគនៅក្នុងចិត្តគិតថាអសពសត្វទាំងឡាយទាំងពួងទោះបីយើងក្តីគេក្តីមានវិញ្ញាណក្តីអត់វិញ្ញាណក្តីតែកាលណាកើតមកហើយតែងតែរលត់បាត់បង់ទៅវិញជាធម្មតាបើសិនណាជាទាំងអស់គ្នាបានពិចារណាយ៉ាងនេះកាលណាមានសេចក្តីស្លាប់នឹងប្រកបដល់អ្នកណាមួយយើងទាំងអស់គ្នានឹងមិនតក់ស្លុតមិនភ្ញាក់មិនផ្អើលមិនរំភើបញាប់ញើទេព្រោះយើងបានសិក្សាយើងបានពិចារណានឹងគ្រប់គ្រាន់ហើយតែសម្រាប់អ្នកដែលមិនបានពិចារណាពីការកើតចាស់ឈឺស្លាប់ទេវេលាណាដែលមានសេចក្តីស្លាប់នឹងកើតឡើងតែងតែភ្ញាក់ផ្អើលអីស្លន់ស្លោពញើរន្ធត់ខ្លាចសេចក្តីស្លាប់នឹងពីបើមានបងប្អូនកូនចៅនឹងបាត់បង់ជីវិតទៅទៀតកាន់តែសោកកាន់តែសង្រេងកន្ទក់កន្ទិញនឹងយ៉ាងខ្លាំងប៉ុណ្ណឹងដោយសារការមិនបានពិចារណាយើងអត់បានពិចារណាក្នុងចិត្តហ្នឹងគិតថារឿងធម្មតាធម្មតាដល់កើតរឿងហ្នឹងកើតសេចក្តីស្លាប់នឹងមកដល់ក៏តាំងអ៊ីភ្ញាក់ផ្អើលកើតសេចក្តីសោកស្ដាយកន្ទក់កន្ទិញយោបំហ្នឹងគ្រប់តែគ្នាទៅអញ្ចឹងតែសម្រាប់ពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធឲ្យយើងពិចារណាឲ្យឃើញនៅការកើតចាស់ឈឺស្លាប់ហ្នឹងវាថាជាទុក្ខបើហើយវាជាធម្មជាតិដែលគ្រប់ដណ្ដប់ទៅលើសត្វលោកទាំងអស់ហ្នឹងបើយើងបានពិចារណាឲ្យឃើញច្បាស់ទៅកាលណាមានសេចក្តីស្លាប់នឹងកើតឡើងមកដល់លើរូបអ្នកឯណាមួយជាសាច់ជាញាតិជាកូនជាចៅបងប្អូនរបស់យើងមិនមានការភ័យភ្ញាក់ផ្អើលតក់ស្លុតផិនព្រៀងអីទេព្រោះយើងបានសិក្សាបានពិចារណានឹងត្រឹមត្រូវទៅតាមព្រះបរមពុទ្ធោវាទនៃព្រះសម្មាសម្ពុទ្ធជាបរមគ្រូក៏យើងទាំងអស់គ្នាដឹងពិតប្រាកដច្បាស់លាស់ថានឹងត្រូវស្លាប់ទៅកាន់លោកខាងមុខទៀតបើអញ្ចឹងបើអញ្ចឹងហើយម្នាក់ម្នាក់ហ្នឹងក៏ខំព្យាយាមដើម្បីនឹងលះបង់នៅអំពើអាក្រក់ក៏ដែលកើតឡើងដោយកាយដោយវាចាដោយចិត្តរបស់ផិនខ្លួននោះហើយខំព្យាយាមសន្សំនៅសេចក្តីល្អដែលកើតឡើងដោយកាយដោយវាចាដោយចិត្តនឹងខំគ្រប់គ្នាអញ្ចឹងព្រោះព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់សម្ដែងថាបញ្ញានិបរលោកស្មិងបតិដ្ឋាអន្តិបាណៃណាំងថាបុណ្យទាំងឡាយនឹងរមែងជាទីពឹងរបស់សត្វទាំងឡាយក្នុងលោកខាងមុខ អញ្ចឹងអត់មានអីដែលយើងត្រូវទីពឹងក្រៅពីបុណ្យនឹងទេព្រោះជាប្របុណ្យនឹងផ្ដល់នៅសេចក្តីសុខសេចក្តីចម្រើនដល់ជីវិតរបស់មនុស្សទាំងឡាយក្នុងបច្ចុប្បន្ននឹងផងរហូតដល់ទៅបរលោកគឺបុណ្យនឹងតាមបីបាច់ថែរក្សាអ្នកដែលបានធ្វើអំពើល្អអំពើបុណ្យនឹងជាប់ទៅតាមខ្លួនបីដូចជាសមោលដែលជាប់នឹងខ្លួនយើងយ៉ាងឯងអានឹងសម្រាប់តែព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ទូលមានព្រិនបដៅអញ្ចឹងតាមពិតទៅទោះបីជាសេចក្តីបាបដែលយើងធ្វើឲ្យដោយកាយដោយវិចារចិត្តក៏ឲ្យផលតាមយើងជាប់ដូចជាស្រមោលទូលតាមប្រាណអញ្ចឹងដែលតាមឲ្យផលរបស់យើងនៅទីកន្លែងណាដែលយើងទៅបដិសន្ធិនៅកន្លែងណាបាបនោះក៏តាមឲ្យផលក្នុងទីហ្នឹងឲ្យជីវិតរបស់ផងយើងហ្នឹងមិនបានជួបប្រទាននឹងសេចក្តីសុខសេចក្តីចម្រើននឹងទេគឺជួបទៅនឹងសេចក្តីទុក្ខព្រោះសេចក្តីទុក្ខនេះមិនមែនជាទីស្រឡាញ់របស់សត្វលោកទេសេចក្តីទុក្ខនេះជាទីដែលសត្វលោកទាំងអស់ហ្នឹងមិនចូលចិត្តព្រោះមិនកឹបចិត្តមិនស្រឡាញ់ទេគឺសត្វលោកទាំងអស់ស្រឡាញ់តែសេចក្តីសុខសេចក្តីចម្រើនបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាបើអ្នកទាំងឡាយហ្នឹងខ្លាចសេចក្តីទុក្ខស្អប់សេចក្តីទុក្ខមិនចូលចិត្តនឹងសេចក្តីទុក្ខទេក៏បីអ្នកទាំងឡាយ កុំធ្វើអំពើអាក្រក់ដោយកាយវាចាចិត្តទោះបីជាក្នុងទីវាលក្តីទីកំបាំងក្តីកុំឲ្យអ្នកធ្វើតែអ្នកទាំងឡាយធ្វើហើយអំពើនៃសេចក្តីអាក្រក់នឹងតាមឲ្យអ្នកនឹងជៀសមិនរួចទេកិច្ចទៅណាក៏វាមិនរួចក៏ឲ្យអ្នកទាំងអស់គ្នាខំសាងនៅអំពើជាកុសលដោយអំពើល្អដោយកាយវាចាចិត្តនឹងទើបអំពើជាកុសលនឹងតាមឲ្យផលជាសេចក្តីសុខចម្រើនដល់អ្នកដែលធ្វើនឹងញោមញាតិពុទ្ធបរិស័ទទាំងឡាយអ្នកដែលលះលោកនេះទៅកាន់លោកខាងមុខហើយអត់មានយកអីទៅបានទេព្រះអង្គទ្រង់សម្ដែងថានមយមាននំធនមនវេតិកញ្ចេថារបស់បន្តិចបន្តួចទ្រព្យសម្បត្តិអីបន្តិចបន្តួចមិនដែលតាមអ្នកដែលស្លាប់នឹងទៅបានទេទ្រព្យសម្បត្តិយើងឃើញសំបីតែមួយជុលដេមួយដើមអំបោះដែលគេដេមកហុងក៏មិនដែលទៅតាមម្ចាស់អ្នកដែលស្លាប់ទៅបានទេតែអ្នកដែលស្លាប់ទៅបាត់របស់ទ្រព្យទាំងអស់នៅក្នុងផ្ទះនឹងទាំងអស់ព្រះអង្គបញ្ជាក់ប្រាប់តែអញ្ចឹងរបស់ដែលមានរូបនៅក្នុងផ្ទះទ្រព្យសម្បត្តិដែលមានក្នុងផ្ទះទាំងបានបានត្រូវបានអ្នកដែលមានជីវិតរស់នោះប្រើប្រាស់រីឯអ្នកស្លាប់តែអត់បានប្រើប្រាស់ទេអ្នកដែលស្លាប់ទៅហើយបានប្រើប្រាស់តែអ្វីព្រោះដែលខ្លួនបានបញ្ជូនទៅមុនតាមរយៈការធ្វើទានក៏តាមការធ្វើទានការបរិច្ចាគទ្រព្យសម្បត្តិធ្វើជាទានអានឹងឯងជាទ្រព្យរបស់ប៉ុនខ្លួនព្រោះបានបញ្ជូនទៅទុកមុនតែរបស់ដែលត្រូវទៅតាមពីក្រោយគឺមិនមានទេបើមានតែរបស់ណាដែលបញ្ជូនទុកទៅមុនហើយនឹងអាស្រ័យហេតុនឹងហើយទើបពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ក៏នាំគ្នាជ្រះថ្លាក្នុងការបរិច្ចាគលះទ្រព្យសម្បត្តិនឹងធ្វើជាទានជាទ្រព្យដែលត្រូវបញ្ជូនទៅទុកបើនៅក្នុងជាកំណត់ទ្រព្យមួយដែលកប់ទុកក្នុងព្រះពុទ្ធសាសនាហ្នឹងដោយការធ្វើទានដើម្បីជាគ្រឿងទីពឹងរបស់ញោមញាតិពុទ្ធបរិស័ទទាំងឡាយបើក្នុងភពខាងមុខក្នុងជាតិខាងមុខហ្នឹងប៉ុន្តែសម្រាប់មានពុទ្ធបរិស័ទព្រោះច្រើនណាស់ជាចំនួនច្រើនដែលមិនបានសិក្សានៅព្រះពុទ្ធសាសនាព្រោះមិនបានចូលទៅជិតព្រះពុទ្ធសាសនាមិនដឹងរសធម៌របស់សប្បុរសនៅក្នុងព្រះពុទ្ធសាសនាហើយក៏អាចទៅជាអ្នកដែលមានគំនិតទិដ្ឋិការយល់ខុសព្រោះយល់ខុសគឺទិដ្ឋិយល់ខុសអំពីព្រះពុទ្ធសាសនាហ្នឹងមានមនុស្សច្រើនព្រោះมันអាចនឹងរាប់បានទេ ដឹងថាច្រើនឥតគណនាពោលដែលមានគំនិតយល់ឃើញខុសជាទិដ្ឋិពីរយ៉ាងមួយឈ្មោះថាសាសតទិដ្ឋិគំនិតនឹងយល់ឃើញថាសត្វលោកនឹងទៀងយ៉ាងទៀងយ៉ាងម៉េចថាបើខ្លួនធ្លាប់កើតនៅក្នុងបច្ចុប្បន្នជាតិនឹងជាមនុស្សស្រីក្តីជាមនុស្សប្រុសក្តីជាសត្វដេរិឆានគោក្របីក្តីសត្វអ្វីក៏ដោយកាលណាអស់ជីវិតពីមនុស្សលោកទៅដល់ទៅកើតជាតិមកគឺកើតដដែលវិញធ្លាប់កើតជាប្រុសប្រុសធ្លាប់កើតជាស្រីស្រីកើតជាគោជាក្របីទៅកើតវិញដដែលអត់មានប្រែប្រួលទេអានេះហៅថាសាសតទិដ្ឋិគំនិតយល់ខុសថាសត្វលោកទៀងគំនិតមួយទៀតយល់ខុសថាឧច្ឆេតទិដ្ឋិថាសត្វលោកថាស្លាប់ហើយសូន្យហើយមិនកើតទៀតទេគឺចប់ត្រឹមប៉ុណ្ណឹងឯងគំនិតពីរនេះជាគំនិតយល់ខុសហើយគំនិតយល់ខុសហ្នឹងមិនមានតែបច្ចុប្បន្នទេតាំងពីសម័យមុនព្រះពុទ្ធត្រាស់ដឹងម្ល៉េះរហូតដល់ព្រះពុទ្ធត្រាស់ដឹងហើយក៏រៀងរៀបជាបន្តទៅដល់មកបច្ចុប្បន្ននេះនៅតែមានព្រោះមនុស្សដែលមានគំនិតយល់ខុសថាសត្វលោកទៀងហើយនឹងសត្វលោកនឹងវាសូន្យនឹងហៅថាគំនិតខុសតែព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គបានសម្ដែងបញ្ជាក់ប្រាប់ថាសត្វលោកទាំងអស់កាលណាស្លាប់ហើយរមែងកើតទៀតមិនទាន់ចប់ទេហើយក៏មិនទៀងដែរមិនសូន្យមិនទៀងតែស្លាប់ហើយកើតទៀតតែមិនទៀងណាព្រះអង្គសម្ដែងថាស្លាប់ហើយកើតទៀតតែមិនទៀងទេដល់អញ្ចឹងវាប៉ះទង្គិចទៅលើទិដ្ឋិទាំងពីរអ្នកដែលយល់ទាំងពីរហ្នឹងវាប៉ះទៅលើអ្នកដែលថាស្លាប់ទៀងកើតហើយទៀងព្រះអង្គថាមិនទៀងបើឬព្រះអង្គថាសត្វស្លាប់ហើយកើតទៀតវាប៉ះទៅលើអ្នកដែលថាស្លាប់ហើយសូន្យហ្នឹងអាស្រ័យនេះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធនឹងនៅជាកណ្ដាលសម្រាប់អ្នកដែលមានជំនឿថាសត្វស្លាប់ហើយសូន្យនេះសំបីអ្នកវិទ្យាសាស្ត្រសប្តាហ៍ថ្ងៃក៏ដូចគ្នាដែរអ្នកវិទ្យាសាស្ត្រនៅលោកកៃបច្ចុប្បន្ននេះដូចនៅទ្វីបអឺរ៉ុបទ្វីបអាមេរិកក្តីដែលអ្នកមានវិទ្យាសាស្ត្រជឿនលឿនបំផុតគេខំស្រាវជ្រាវរាវរកអំពីការកើតស្លាប់របស់មនុស្សណាជាពិសេសគេចង់ដឹងថាមនុស្សសត្វនឹងស្លាប់ឲ្យកើតទៀតទេអត់ទេដល់ស្រាវជ្រាវរាវទៅមិនឃើញអ្វីដែលបញ្ជាក់ប្រាប់ថាសត្វស្លាប់ឲ្យកើតទៀតហ្នឹងគេបានប្រកាសគេបដិសេធគេថាមនុស្សសត្វស្លាប់ឲ្យមិនទៀងទេហ្នឹងនេះវិទ្យាសាស្ត្រលោកីបច្ចុប្បន្ននេះប៉ុន្តែដល់សប្តាហ៍ថ្ងៃហ្នឹងពួកអ្នកវិទ្យាសាស្ត្រទាំងអស់នោះគេជួបគ្នាគេនិយាយគេថាយីអ្វីដែលយើងស្រាវជ្រាវរាវរកអំពីការដែលមនុស្សស្លាប់ហើយកើតទៀតពីមុនមកយើងរកវាមិនឃើញយើងបានប្រកាសប្រាប់គេថាសត្វក្តីមនុស្សក្តីស្លាប់ហើយមិនកើតទៀតទេប៉ុន្តែឥឡូវនេះយើងបានឃើញមនុស្សដែលកើតមកដឹងជាតិចាំជាតិបានហើយមនុស្សដែលចាំជាតិបានញោមញាតិពុទ្ធបរិស័ទមិនមានតែខ្មែរយើងតែជាតិណាក៏មាននៅលើពិភពលោកទោះបីអាមេរិកកាំងបារាំងក្តីជនជាតិណាក៏មានកើតមកចាំជាតិបាននិយាយប្រាប់គេថាពីមុនធ្លាប់កើតនៅស្រុកនេះភូមិនេះក៏ដូចយ៉ាងនៅខាងបារាំងអាមេរិកស្អីនេះខ្លះកើតមកចាំជាតិបានធ្លាប់ធ្វើទាហានបានទៅច្បាំងទៅធ្វើចម្បាំងសង្គ្រាមលោកលើកទី2ឲ្យបាននិយាយប្រាប់គេរៀបរាប់ចឹងអស់ដូចជាពិសេសនៅខ្មែរយើងហ្នឹងខ្លះកើតមកចាំជាតិបាននិយាយប្រាប់គេថាខ្លួនធ្លាប់កើតនៅស្រុកនេះភូមិនេះមានប្រពន្ធមានកូនមានប្តីឈ្មោះនេះខ្ញុំមកអុយខ្លួនអាយុប្រមាណស្លាប់ឈឺអីស្លាប់និយាយប្រាប់គេបានចឹង ព្រោះខ្លះរហូតដល់ដឹងចាំជាតិហើយក៏ឲ្យគេជូនទៅស្រុកភូមិកំណើតរបស់ខ្លួនទៅដល់គាត់ស្គាល់ប្តីស្គាល់ប្រពន្ធកូនខ្លួនពីមុនមកហើយខ្លះស្លាប់ទៅមានយកទ្រព្យរបស់ទៅកប់មុននឹងស្លាប់ហ្នឹងអត់បានប្រាប់គេទេក៏ស្លាប់បាត់ទៅដល់ចាំជាតិក៏ឲ្យគេជូនទៅកន្លែងទៅជាងអន់ប្រាប់តែពីមុនជាតិមុនបានកប់មាសកប់របស់អីហ្នឹងណាបង្ហាញឲ្យគេទៅឆ្កឹះកកាយគឺមកឃើញអានឹងជារឿងពិតបងដល់អញ្ចឹងទៅអ្នកវិទ្យាសាស្ត្រទាំងអស់គេនិយាយតែប្រហែលយើងស្រាវជ្រាវយើងរៀនសូត្រវាមិនទាន់ដល់ទេបានជារោគការកើតរបស់មនុស្សហ្នឹងវាមិនទាន់ឃើញព្រោះវាអត់ដឹងតែយើងរៀនមិនដល់បើឡើយយើងនាំនេះឈប់និយាយទៅនាំនេះសិក្សារៀនសូត្រតទៅទៀតនេះសម្រាប់អ្នកវិទ្យាសាស្ត្រគេអញ្ចឹងគេជឿអញ្ចឹងហើយឥឡូវណាញោមញាតិពុទ្ធបរិស័ទដល់អញ្ចឹងទៅវាស្របទៅតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងប្រាប់ថាសត្វស្លាប់ហើយកើតទៀតតែមិនទៀងទេពុទ្ធដីកានេះយើងយកមកសិក្សាឃើញជាពាក្យពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយឬសម្រាប់យើងពុទ្ធបរិស័ទដែលយើងសិក្សាក្នុងពុទ្ធសាសនាច្បាប់របស់ពុទ្ធសាសនាទៅយើងក៏អាចយល់បានព្រោះយើងអាចជឿថាមានជំនឿថាសត្វស្លាប់ហើយកើតទៀតតែមិនទៀងទៀតទេគឺវាអត់ចប់ព្រោះយើងមានជំនឿទៅលើព្រះពុទ្ធជាបរមគ្រូព្រះពុទ្ធព្រះអង្គជាអ្នកប្រាជ្ញជាមហាទស្សនវិទូជាបិតាវិទ្យាសាស្ត្រជាកំពូលអ្នកវិទ្យាសាស្ត្រនៅលើលោកនេះបានក្នុងពុទ្ធសាសនាលោកសម្ដែងថាឲ្យបរិស័ទនោះមានជំនឿពុំមានជំនឿថាមានសទ្ធានឹង4យ៉ាងជាជំនឿដែលត្រឹមត្រូវទី1គឺកម្មសទ្ធាឲ្យយើងទាំងអស់គ្នានឹងជឿទៅលើការងារធ្វើការងារហ្នឹងទី2វិបាកសទ្ធាជឿផលរបស់ការងារដែលយើងធ្វើទី3កម្មសតាកម្មសតកម្មសតាសទ្ធាជឿការងារថាមនុស្សទាំងអស់ត្រូវតែធ្វើការងារនឹងឲ្យផលទី4គឺតថាគតពោធិសទ្ធាជឿបញ្ញាត្រាស់ដឹងរបស់ព្រះពុទ្ធនឹងយើងមានជំនឿហ្នឹងជឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធថាព្រះពុទ្ធជាបរមគ្រូព្រះអង្គដឹងអីមិនមានស្អល់ទេហើយព្រះអង្គសម្ដែងប្រាប់អីគឺរឿងហ្នឹងជារឿងពិតដែលយើងមានជំនឿអញ្ចឹងបានយើងពុទ្ធបរិស័ទយើងជឿថាមនុស្សសត្វទាំងឡាយទាំងពួងស្លាប់ហើយគឺត្រូវតែកើតទៀតវាអត់ចប់ទេសម្រាប់យើងជាបឋិជនវាពាក្យបឋិជនសម្រាប់យើងមនុស្សបឋិជននេះបើតាមព្រះអភិធម្មលោកមិននិយាយថាស្លាប់ទេលោកពោលថាការផ្លាស់ប្ដូរផ្លាស់ពីនេះទៅនោះផ្លាស់ពីនោះទៅនេះអានឹងវាបន្ទៀងហ្នឹងយើងសិតជាក្នុងជាតិនេះហើយយើងកើតជាមនុស្សដល់ស្លាប់ទៅយើងធ្វើបាបច្រើនអាចទៅកើតជានរកប្រែតដេរិឆានអសុរកាយទៅបើយើងធ្វើបុណ្យធ្វើកុសលច្រើននឹងអាចទៅកើតក្នុងសុគតិក្នុងមនុស្សក្តីក្នុងឋានសួគ៌ដីក្នុងព្រំដីហើយវាផ្លាស់ប្ដូរគ្នាអញ្ចឹងវាអត់ទៀងអានឹងវាអញ្ចឹងបានថាមានការផ្លាស់ប្ដូរលោកនិយាយថាផ្លាស់ប្ដូរទេផ្លាស់ពីនេះទៅកើតនោះផ្លាស់ពីនោះទៅកើតនេះអីផ្លាស់ទៅកើតជាអាក្រក់ក្តីជាល្អក្តីគ្មានអីខុសពីអំពើបុណ្យបាបដែលមនុស្សគេធ្វើទេហ្នឹងក៏តែផ្លាស់អញ្ចឹងវាអត់ទៀងនោះអានឹងសុំញោមញាតជ្រាបលោកមិនថាស្លាប់ទេក្នុងអភិធម្មហ្នឹងសម្រាប់ពួកព្រះអរហន្តបានលោកនិយាយថាស្លាប់ពីព្រោះព្រះអរហន្តលោកបរិនិព្វាននេះវាអស់ជាតិត្រឹមនឹងអត់មានកើតទៅទៀតទេចប់ត្រឹមហ្នឹងហ្នឹងបានន័យថាស្លាប់បរិនិព្វានតែសម្រាប់យើងមិនស្លាប់ទេក៏ផ្លាស់ប្ដូរក៏តែផ្លាស់ប្ដូរពីនេះទៅនោះពីនោះទៅនោះពីនោះទៅនោះអាហ្នឹងហើយបានយើងទាំងអស់គ្នាជាពុទ្ធបរិស័ទដែលជឿពុទ្ធសាសនាយើងភ័យ ព្រួយបារម្ភនឹងជីវិតទៅអនាគតហ្នឹងក្រែងវាស្លាប់ពីមនុស្សទៅវាផ្លាស់ប្ដូរពីមនុស្សទៅវាទៅកើតជាដេរិឆានអាហ្នឹងយើងព្រួយយើងខ្លាចអញ្ចឹងឯងបើសិនណាស្លាប់ពីមនុស្សអស់ជាតិពីមនុស្សទៅវាទៅកើតក្នុងសុគតិភពក្នុងមនុស្សក្តីក្នុងឋានសួគ៌ក្តីព្រោះសុគតិហ្នឹងមិនមែនសំដៅទៅលើតឋានសួគ៌ទេណាញោមញាតិពុទ្ធបរិស័ទទោះបីទៅកើតក្នុងមនុស្សក្នុងភូមិក្នុងស្រុកក្នុងត្រកូលក្នុងប្រទេសដែលគេមានសេចក្តីសុខច្រើនហ្នឹងក៏ឈ្មោះថាសុគតិក្នុងមនុស្សដែរយ៉ាងរួចម្យ៉ាងវាសុគតិនៅក្នុងឋានសួគ៌បានតអ្នកដែលអស់ជីវិតអស់អាយុទៅវាមិនទៀងទេមិនបានន័យថាអ្នកដែលធ្វើបាបអស់អាយុជីវិតស្លាប់ទៅទៅកើតជានរកប្រែតតែម្ដងក៏វាមិនមែនអ្នកដែលធ្វើបុណ្យនឹងអស់អាយុជីវិតទៅវាទៅកើតជាទេពតាក្នុងសុគតិតែម្ដងក៏អត់ទៀងទេបើមិនទៀងទេជួនកាលកើតនៅក្នុងមនុស្សនេះឯងស្លាប់ទៅកើតក្នុងមនុស្សនេះទៀតអត់ទាន់ទៅសុគតិជួនកាលស្លាប់ពីមនុស្សទៅទៅកើតជាដេរិឆាននៅក្នុងឋានមនុស្សនឹងឯងមិនទាន់ទៅនរកទេតែនឹងដែលព្រះអង្គថាវាអត់ទៀងអញ្ចឹងនឹងសម្រាប់ញោមញាតិពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នាដែលយល់ដឹងពីព្រះពុទ្ធសាសនាជឿនៅព្រះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធបានជានាំគ្នាមានសទ្ធាជ្រះថ្លានោះក៏ព្យាយាមលះបង់នៅសេចក្តីអាក្រក់ឲ្យនាំគ្នាធ្វើសេចក្តីល្អអញ្ចឹងដូចជាបាសិកាសានឡនជាដើមពោឧបាសិកាសានឡននេះគាត់ជាកូនស្រីទូលតែមួយរបស់លោកឪពុកអ្នកម្ដាយនោះគឺបាសកសត្វសានអញ្ចឹងហើយនៅបាសិកាអីទឹមញ៉ាអាត្មាង៉ែតហ៎បងង៉ែតទឹមអញ្ចឹងគាត់មានកូនស្រីទូលតែមួយម្នាក់តាំងពីឪពុកមកក៏ជាសប្បុរសល្អប្រព្រឹត្តការចិញ្ចឹមជីវិតជាសមាធិជីវោត្រឹមត្រូវល្អណាស់បើមិនដែលធ្វើអំពើអតិចរិតទេពីឪពុកហ្នឹងហើយដល់មកកូនស្រីទៀតមានគូមានសកលទៅក៏ការរបស់ចិញ្ចឹមជីវិតក៏សមាជីវោត្រឹមត្រូវមិនមានប្រព្រឹត្តអីអាក្រក់ទេបើរៀងរៀបរហូតដល់មានកូនមានចៅមកទៀតក៏បាសិកាទូលមានព្រានបដៅកូនប្រុសកូនស្រីនឹងឲ្យប្រព្រឹត្តល្អជួយទំនុកបំរុងកូនប្រុសកូនស្រីនឹងឲ្យបានសិក្សារៀនសូត្ររៀបចំឲ្យមានគូមានសកលឲ្យគ្រប់គ្រាន់បានបំពេញភារកិច្ចតួនាទីជាមេដាមេដានឹងគ្រប់គ្រាន់ល្អស្របទៅតាមព្រះពុទ្ធសាសនាពោដល់ទីចុងចប់ត្រូវអស់អាយុជីវិតទៅក៏យើងទាំងអស់គ្នាក៏ទាំងកូនទាំងចៅនឹងក៏មិនដឹងថាឧបាសិកានឹងទៅស្ថិតនៅទីកន្លែងណាណាក៏មិនដឹងឧបាសិកាក៏អញ្ជើញលះលោកនេះទៅហើយក៏មិនបានមកប្រាប់តំណែងឲ្យដល់កូនចៅក៏អត់កូនចៅនឹងក៏មិនដឹងថាមេដានឹងទៅកាន់ទីណាកន្លែងណាក៏មិនដឹងវាអត់ដឹងរៀងតែខ្លួនអ្នកណាទៅមកអ្នកណាក៏វាមិនដល់រួចកូនចៅទាំងអស់ដែលប្រពកម្មវិធីបុណ្យធ្វើជាបណកិច្ចរំលាយសពក្តីរៀបចំបញ្ចុះអធិធាតុនេះក្តីក្រិនក្នុងឋានៈជាកូនប្រុសកូនស្រីដែលមានធម៌កតញ្ញូតាធម៌សម្រាប់លោកអ្នកមានគុណប៉ុណ្ណឹងទេដោយរំពឹងគិតឃើញតែលោកជាមេដានឹងមានគុណឧបការៈមកលើកូនប្រុសកូនស្រីនឹងដែលមិនអាចនឹងគណនាត្រារាប់បានទេដោយបញ្ញារបស់ប៉ុនខ្លួនជាមនុស្សនឹងគិតទៅឃើញទៅកូនប្រុសកូនស្រីទាំងអស់គ្នាក៏បានបំពេញបញ្ញកម្មផ្សេងផ្សេងទៅតាមពុទ្ធសាសនាព្រោះដូចថ្ងៃនេះជាដើមក៏ជាបុណ្យដែលបញ្ចុះអធិធាតុនេះគឺជាបុណ្យជាកម្មវិធីចុងក្រោយនៃការមរណកាលរបស់លោកជាមេដាហ្នឹងគឺកាលណាយកអធិធាតុហ្នឹងមកបញ្ចុះរួចហើយដូចជាចាប់កិច្ចមួយវគ្គហើយ បើនៅតែកិច្ចដទៃទៅទៀតគឺត្រូវធ្វើជាបុណ្យជាតិកណានុបទានជាកុសលកម្មអីផ្សេងផ្សេងឧទ្ទិសជូនទៅលោកបើទៅតាមសង្ឃៈធ្វើ5យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងឲ្យបុត្រធីតាទាំងឡាយនឹងសង្គ្រោះបើដល់មេដាបិតារបស់ខ្លួននឹងកិរិយាសង្គ្រោះមេដាបិតារបស់បុត្រធីតានោះក៏មាន5ដែរមេដាបិតាលោកសង្គ្រោះ5យ៉ាងដែរហើយកូនចៅបុត្រធីតាប្រុសស្រីក៏សង្គ្រោះដល់មេដាបិតាដោយស្ថាន5យ៉ាងដែរទី1ចិញ្ចឹមបីបាច់ថែរក្សាលោកដែលលោកបានចាស់ជារាក្រឹមគ្រាហើយដោយបាយចំណីអាហារឲ្យសពបែបសពយ៉ាងនឹងជួយព្យាបាលជំងឺរបស់លោកទី2បានជួយធ្វើកិច្ចការងាររបស់បណ្លោកដែលលោកត្រូវការចង់បានអីក៏កូនប្រុសកូនស្រីនោះទៅបំពេញភារកិច្ចការងារនឹងឲ្យសម្រេចទៅតាមអំណងរបស់មេដាបិតានឹងទី3គឺបានថែរក្សាពូជពងវងត្រកូលរបស់មេដាបិតាមិនឲ្យធ្លាក់ចុះទេពូជពងវងត្រកូលមេដាបិតាលោកជាមនុស្សល្អសប្បុរសធ្លាប់ប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តហើយគោរពបដិបត្តិទៅតាមព្រះពុទ្ធសាសនានោះក៏កូនចៅនឹងក៏រក្សាប្រពៃណីទំនៀមទម្លាប់ដើរតាមលំអានរបស់មេដាបិតានឹងមិនអោយវងត្រកូលរបស់គាត់ធ្លាក់ចុះដោយសារកូនប្រុសស្រីទេទី4ហ្នឹងគឺនឹករលឹកនៅពីអវាទទូលមានព្រានបដៅដែលលោកធ្លាប់តែទូលមានតាំងពីខ្លួននៅតូចតូចមកតលោកប្រាប់ពីសេចក្តីល្អសេចក្តីអាក្រក់យ៉ាងណាក៏នាំគ្នាចងចាំហើយគោរពបដិបត្តិទៅតាមអវាទរបស់ព្រះលោកសម្រាប់ទី5ហ្នឹងដល់លោកទទួលអនិច្ចកម្មផុតទៅហើយក៏ត្រូវតែរៀបចំធ្វើបុណ្យតិខេណានុបទានឬបុណ្យអ្វីផ្សេងផ្សេងដទៃដើម្បីឧទ្ទិសកុសលជូនទៅលោកនឹងជាភារកិច្ចរបស់កូនចៅប្រុសស្រីទាំងអស់ដែលធ្វើឧទ្ទិសជូនទៅតាមពិតទៅអ្វីជាទង្វើដែលធ្វើទាំងអស់នេះអានឹងគឺប្រកបដោយធ្វើកតញ្ញូតាគឺសេចក្តីដឹងគុណហើយនឹងកតវេទីកតញ្ញូគឺអ្នកដឹងគុណកតវេទីតានឹងគឺដឹងគុណហើយបានធ្វើតម្យ៉ាងគ្រាន់តែដឹងថាគុណមេដាបិតាមានគុណតែមិនបានធ្វើអីតបទេដល់ធ្វើទី2នេះក៏កតវេទីតាធ្វើគឺដឹងហើយធ្វើតបព្រោះដោយកម្មវិធីថ្ងៃនេះហ្នឹងគឺកិរិយាដែលធ្វើតបហើយដោយបានបំពេញបញ្ញកម្មជាតិកណានុបទានក្នុងពិធីបញ្ចុះអធិធាតុហ្នឹងគឺថាការធ្វើនៅតបកតបនៅគុណដល់មេដាបិតាហ្នឹងអានេះជាកិច្ចរបស់កូនប្រុសស្រីទាំងអស់ដែលត្រូវប្រារព្ធជាធ្វើកតញ្ញូហើយធ្វើកតញ្ញូកតវេទីតាធ្វើនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថានេះជាភូមិរបស់សប្បុរសពួកសប្បុរសដែលលោកស្ថិតនៅក្នុងភូមិធ្វើទាំងពីរនេះកាលណាមិនមានសប្បុរសទេជាអសប្បុរសគឺមិនមានទេធ្វើពីរនេះកតញ្ញូតាភាពជាអ្នកដឹងគុណក៏មិនមានរួចភាពជាអ្នកដែលធ្វើតបនៅគុណហ្នឹងក៏មិនមានណាអត់មានតែនឹងពួកអសប្បុរសសម្រាប់ពួកសប្បុរសគឺលោកអាចតែងប្រព្រឹត្តតែយ៉ាងនេះឯងរួចសម្រាប់អ្នកសប្បុរសគឺលោកអ្នកដែលបានប្រព្រឹត្តល្អស្អាតដោយកាយដោយវាចាដោយចិត្តរបស់ព្រះលោកលោកខំអប់រំកាយវាចាចិត្តឲ្យស្អាតព្រោះអ្វីអំពើជាកុសលទាំងអស់ហើយខំធ្វើខ្លួនឲ្យទៅជាសប្បុរសជននឹងហើយក៏ជាអវាទរបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូអ្វីដែលយើងទាំងអស់គ្នានឹងបានធ្វើសម្អាតកាយវាចាចិត្តឈ្មោះថាអប់រំកាយវាចាចិត្តរបស់ខ្លួនឲ្យបានល្អហើយអ្វីជាការងារដែលល្អនេះជាគ្រឿងទីពឹងរបស់បញ្យើងរៀងរៀងខ្លួននឹងឯងព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងប្រាប់ពួកភិក្ខុថាភិក្ខវេអត្តតិបាវិហរថៈអត្តសរណៈអនញ្ញសរណៈ ធម្មនាភិក្ខុទាំងឡាយអ្នកទាំងឡាយចូលយកខ្លួនឯងជាកោះពឹងខ្លួនឯងចូលកុំយកអ្នកដទៃមកជាទីពឹងឡើយចូលយកខ្លួនឯងនឹងជាទីពឹងព្រោះនឹងជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធអាស្រ័យនេះមនុស្សក្នុងលោកទាំងអស់ពោត្រូវតែទីពឹងខ្លួនឯងនឹងឯងអត់មានទៅទីពឹងអ្វីបានខុសពីខ្លួនឯងនឹងទេសេចក្តីអាក្រក់សេចក្តីល្អបានបានក៏ចេញពីខ្លួនឯងធ្វើល្អខ្លួនឯងអាក្រក់ក៏ខ្លួនឯងទទួលផលល្អក៏ខ្លួនឯងអាក្រក់ក៏ខ្លួនឯងនឹងសូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នានឹងជ្រាបសូមឲ្យញោមទាំងឡាយគ្រប់គ្នាកុំប្រមាទមានសេចក្តីប្រហែសទ្វេបណ្ដែតបណ្ដោយហើយដោយសំអាងทั้งអញនៅក្មេងណាស់មិនទាន់បានធ្វើបុណ្យធ្វើទានធ្វើកុសលអីគេកើតទេនឹងជាសេចក្តីប្រហែសទ្វេសេចក្តីប្រហែសទ្វេនេះព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់បដៅសត្វលោកមិនអោយមានសេចក្តីប្រហែសទ្វេបណ្ដែតបណ្ដោយទេដែលភាសាបាលីលោកថាបមាទៈបមាទៈនឹងសេចក្តីប្រហែសទ្វេបើបណ្ដែតបណ្ដោយពេលវេលានឹងកន្លងទៅផុតទៅអត់បានធ្វើសេចក្តីល្អអត់បានធ្វើកិច្ចការងារអត់បានធ្វើរៀនការរៀនសូត្រអីទាំងអស់ពេលវេលាដែលកន្លងផុតទៅគឺជាមហអត់បានផ្ដល់ផលប្រយោជន៍ឲ្យដល់យើងទេសម្រាប់យើងជាពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ហ្នឹងគឺគួរតែនាំគ្នាទាំងអស់ហ្នឹងព្យាយាមឲ្យធ្វើសេចក្តីមិនប្រមាទគឺមិនប្រហែសទ្វេមិនបណ្ដែតបណ្ដោយទេគ្រប់ភារកិច្ចការងារទាំងអស់តែច្បីជាការងាររៀនសូត្រក្តីរបររោគចិញ្ចឹមជីវិតក្តីការធ្វើកុសលផលបុណ្យដទៃក្តីគឺអត់បណ្ដែតបណ្ដោយចាំពេលនេះខែនោះទេពេលណាដែលមានត្រូវតែធ្វើបើកើតឡើងកុំរងចាំបើការស្លាប់វាអត់ទៀងទេបើយើងបណ្ដែតបណ្ដោយតែចាំចាស់សុំធ្វើចុះបើងាប់មុនចាស់ទៅធ្វើម៉េចបានធ្វើនឹងសូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបបើធ្វើទេសនាដែលអាត្មាភាពសម្ដែងក្នុងឱកាសបុណ្យបញ្ចុះអធិធាតុរបស់បាសិកាសានឡនពុទ្ធដែលកើតឡើងអំពីឧបាសកហួតប៉ហៀងឧបាសិកាទេច័ន្ទយងបើក្នុងឱកាសនេះក៏ល្មមគួសមតាមកាលតាមវេលាតែប៉ុណ្្នឹងហើយតែមុននឹងបញ្ចប់ធ្វើទេសនាក៏សូមឧទ្ទិសកុសលផលបុណ្យពុទ្ធដែលកើតឡើងពីធម្មទានក្តីអមិសទានក្តីក្នុងឱកាសនេះឧទ្ទិសជូនចំពោះឧបាសិកាសានឡនហើយនិងឧបាសិកាហួតប៉ាពោជាស្វាមីដែលជាម្ដាយជាឪពុករបស់បាសកហួតប៉ោហៀងនិងឧបាសិកាទេច័ន្ទយងនិងញាតិកាសាច់ញាតិគ្រប់សន្តានទាំងអស់ក៏សូមឲ្យលោកទាំងអស់គ្នានឹងបានអនុមោទនាទទួលនៅកុសលផលបុណ្យដែលកូនចៅប្រុសស្រីឧទ្ទិសជូនទៅក្នុងឱកាសនេះដោយសេចក្តីរីករាយនិងសូមកុសលផលបុណ្យទាំងអស់ដែលកើតពីធម្មទាននេះធម្មទេសនាក្នុងឱកាសក៏ចូលចម្រើនកើតមានដល់ញោមញាតិពុទ្ធបរិស័ទទាំងឡាយគ្រប់រូបពលលោកអ្នកម្ចាស់ដើមបុណ្យក្តីញោមញាតិដែលចូលរូបរួមក្តីសូមឲ្យបានទទួលចំណែកចម្រើនដោយបញ្ញាដោយអំណាចការស្ដាប់ធម៌ទេសនានេះក៏ម្យ៉ាងទៀតក៏សូមឲ្យបានប្រកបនៅពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈជានិច្ចនិរន្តររៀងទៅអយ៉ាងសង្ខេបេនៈធម្មទេសនាសមត្តាធម៌ទេសនាដែលអាត្មាភាពសម្ដែងក្នុងឱកាសនេះក៏សន្មតចប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង